បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះត្រៀមខ្លួនដើម្បីចេញទៅហាត់ប្រាណណាយើងហាត់ប្រាណព្រឹកឡើងយើងពាក់អាវណាយើងភ្លឺភ្លឺតិចទៅអានឹងជាយោបល់របស់ខ្ញុំទេណាបងប្អូនដោយសារយើងចេញហាត់ប្រាណម៉ោង5កន្លះព្រឹកអីហ្នឹងវាមេឃនៅងងឹតនៅឡើយទេអញ្ចឹងយើងគួរតែពាក់អាវណាឲ្យភ្លឺភ្លឺដើម្បីងាយស្រួលឲ្យគេមើលឃើញវាចាំងចំណាំផ្លាតអញ្ចឹងណាឥឡូវនេះចាក់សោចាក់អីហើយត្រៀមចេញទៅហើយម៉ោង មើលម៉ោងទៅវាម៉ោង5:20នាទីហើយវាគឺ challenge ទី1ដែលខ្ញុំបានចាប់ផ្ដើមខ្ញុំសម្រេចថានឹងដើរពីផ្ទះខ្ញុំទៅដល់មាត់ទន្លេដើម្បីមើលថ្ងៃរះជាលើកទី1ដែលខ្ញុំបានធ្វើវាហើយក៏ចង់ដឹងថាពីផ្ទះជួលរបស់ខ្ញុំទៅដល់មាត់ទន្លេហ្នឹងវាចម្ងាយផ្លូវប្រមាណគីឡូដីដែរមកដល់ចំណុចត្រង់នេះគឺអស្ចារ្យមែនទែនបងប្អូនខ្ញុំសង្កេតមើលថាខ្ញុំរត់តាំងពីព្រះច័ន្ទមិនទាន់លិចដើម្បីទៅមើលព្រះអាទិត្យរះឡើងវិញ វាស្រួលមួយយ៉ាងដែរត្រង់ថាផ្ទះជួលរបស់ខ្ញុំនេះនៅលើផ្លូវសហព័ន្ធរុស្ស៊ីអញ្ចឹងខ្ញុំរត់បុកទៅត្រង់រហូតទៅត្រង់រហូតអញ្ចឹងណាវាផ្លូវតែមួយត្រង់អត់មានបត់អត់មានបែរទៅណាទេឥឡូវនេះសម្រាប់ថាមកដល់មាត់ទន្លេហើយគឺចំណាយពេលអស់34នាទីនេះដើរផងរត់ផងអញ្ចឹងណាហើយរយៈចម្ងាយគីឡូដីគឺ3គីឡូកន្លះដីជាមួយនឹងអង្គរៈសំណប់ចិត្តរបស់ខ្ញុំនេះអាបែន បាទស្រស់ស្រាយមែនតើបងប្អូនហើយព្រលឹមឡើងបានមកដល់តែថ្ងៃអត់ទាន់រះណាបងប្អូនតិចទៀតថ្ងៃរះស្អាតជាងនឹងទៀតអញ្ចឹងបងប្អូនចាំមើលទស្សនាបានដល់ចប់បន្ទាប់ពីដើរដល់ហើយក៏សម្រេចចិត្តថាដើរសម្ដៅទៅកន្លែងព្រះអង្គដងការណាប៉ុន្តែទេសភាពតាមដងផ្លូវបងប្អូនណាផឹកព្រលឹមឡើងផ្កាសាកូរ៉ាខ្មែរយើងនឹងរីកស្គុះស្គាយពេញមាត់ទន្លេហ្នឹង អូស្អាតមែនទែន fresh ខ្លាំងមែនទែនមកបងប្អូនបាត់អស់អាលេងអាភាពស្មុកស្មាញអីបាទព្រោះយើងនៅមានកពេញធុងនៅឡើយទេបាទអត់មានជាពាក់ធនាគារអត់មានអីទេសបាយសបាយទៅរកបានប៉ុណ្ណាញ៉ាំប៉ុណ្ណឹងទៅបងប្អូនទាំងអស់គ្នាអាចសាកល្បងធ្វើតាមខ្ញុំបានណាយើងដើរហាត់ប្រាណអញ្ចឹងទៅសម្រាប់បងប្អូនដែលមានពេលវេលាគ្រប់គ្រាន់ណាសម្រាប់ខ្ញុំមិនងាយទេព្រោះថាខ្ញុំធ្វើការយប់ហើយនេះគឺជាសោភ័ណភាពដែលយើងកំពុងតែរងចាំយើងដឹងស្រាប់ហើយពេលវេលាអត់ចាំយើងទេមានតែយើងឲ្យចាំពេលវេលាចាំដល់ថ្ងៃរះសម្រស់វាក៏អូដោយអ្វីដែលយើងបានគិតមកពីផ្ទះអញ្ចឹងណាបានគិតមកពីផ្ទះថាមកមើលថ្ងៃរះម្ដងមើលចេញតែពីធ្វើការដេកចេញពីធ្វើការដេកដូចមិនកើតទេហើយនេះសម្រស់ថ្ងៃរះដល់ពេញលេញមែនតើណាបងប្អូនអើយស្អាតខ្លាំងណាបងប្អូន ស្អាតខ្លាំងមែនតែនហ្មងណាតែពិតមនុស្សយើងមិនអាចរស់នៅដោយខ្វះពន្លឺថ្ងៃយើងបានទេវាជាពន្លឺនៃជីវិត។